subscribe និង សញ្ញា រូប កណ្ដឹង នៅ លើ channel share វត្ត ទាំង អស់ គ្នា ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី ផ្លាច់ ផ្លាយ ជា រៀង រាល់ ថ្ងៃ សូម ស្វាគមន៍ ប្រិយ មិត្ត ទាំង អស់ នៅ តាម បណ្ដាញ សង្គម YouTube ទាំង អស់ គ្នា បាទ ពេល នេះ យើង មក តាម ដាក់ ព័ត៌មាន ថ្មី ទៀត ហើយ ជាមួយ នឹង ខ្ញុំ បាទ channel share វត្ត បាទ មាន ចំណង ជើង ថា កុំ បារម្ភ ផ្ទុះ ជំងឺ ប៉ោង បែក មាត់ ដៃ ជើង កុមារ ពេល នេះ វិជ្ជា បណ្ឌិត ជំនាញ បក ស្រាយ ឲ្យ ដឹង ហើយ បាទ គឺ ជំងឺ ថ្មី ទៀត ហើយ នៅប៉ុន្មាន ថ្ងៃ ចុង ក្រោយ នេះ គេ ឃើញ អ្នក ប្រើប្រាស់ បណ្ដាញ សង្គម Facebook ដែល ជា មេដា បៃតា របស់ កុមារ តូចៗ បាន បង្ហោះ រូប កូន តូច កើត ជំងឺ ប៉ោង បែក កន្ទួល ក្រហម ដៃ ជើង ដង ខ្លួន ជា ច្រើន ជាមួយ នឹង ភាព ងឿ ឆ្ងល់ មិនដឹង ថា ជា ជំងឺ អ្វី និង ជា មូល ហេតុ ដែល ឆ្លង មក កាន់ កូន នោះ គឺ ជា មូល ហេតុ បែប ណា ឆ្លើយតប ទៅ នឹង ក្តី ព្រួយ បារម្ភ របស់ អាណា ព្យាបាល លោក វិជ្ជា បណ្ឌិត ប៉ែន កក្តា ឯកទេស រោគ កុមារ និង ទារក បម្រើ ការ នៅ មន្ទីរ ពេទ្យ កុមារ ជាតិ គឺ បាន ចោទ ជា សំណួរ ថា តើ ជំងឺ ប៉ោង បែក មាត់ ដៃ ជើង នេះ ជា ជំងឺ ថ្មី និង កាច សាហាវ មែន ទេ វា ជា ជំងឺ មួយ ទើប តែ ផ្ទុះ ឡើង ថ្មី ថ្មី នៅ ស្រុក ខ្មែរ ដែល បណ្ដាល ឲ្យ មាន ការ ព្រួយ បារម្ភ ពី សំណាក់ ឪពុក ម្ដាយ តែ វា ជា ជំងឺ មួយ ដែល កើត មាន នៅ លើ សកល លោក យូរ យារ ណាស់ មក ហើយ ជំងឺ នេះ គឺ បណ្ដាល បង្ក ដោយ វីរុស ពីរ ប្រភេទ ចម្បង គឺ វីរុស កូកាគី A16 និង EV71 ក្នុង នោះ គេ សង្កេត ឃើញ ថា ពពួក កូកាគី សម្បល កើត ជាង គេ គឺ ប៉ះ 98% ហើយ មិន ប៉ះ ពាល់ ទៅ ដល់ ជីវិត នោះ ទេ តែ ពួក EV71 វិញ បើ កើត ឡើង ច្រើន តែ ធ្ងន់ ធ្ងរ តែ មាន ត្រឹម តែ 2% តែ ប៉ុណ្ណោះ វា ឆ្លង តាម រយៈ ផ្លូវ ដង្ហើម ការ ប៉ះ ពាល់ ផ្ទាល់ នៅ សារ ធាតុ រាវ របស់ អ្នក ជំងឺ ចំពោះ រោគ សញ្ញា កុមារ ចាប់ ផ្ដើម ក្តៅ ខ្លួន ឈឺ សន្លាក់ សាច់ ដុំ ឈឺ បំពង់ ក ពិបាក លេប បន្ទាប់ មក ចាប់ ផ្ដើម មាន ប៉ោង ទឹក ថ្លា នៅ បាត ដៃ គូត ហើយ នឹង បាត ជើង គេ សម្គាល់ ថា កូសាគី វា មាន រោគ សញ្ញា ត្រឹម នេះ រួច វិវត្ត មក ជា វិញ ជា មិន ខាន ដល់ ឡែក EV71 វា ចេញ រោគ សញ្ញា ដូច ខាង លើ តែ ដោយ ស្ងៀម ស្ងាត់ និង ឆាប់ រហ័ស និង វិវត្ត ទៅ រក ដំណាក់ កាល ធ្ងន់ ធ្ងរ គឺ កុមារ មាន រោគ សញ្ញា រលាក សួត ហត់ ដក ដង្ហើម ដក ដង្ហើម ញាប់ រួច ក៏ ចូល ដំណាក់ កាល ប្រកាច់ ភ្លាម ភ្លាម និង ចុង ក្រោយ គឺ ស្លាប់ តែ ម្ដង តែ បើ កុមារ អាច រួច ផុត ពី ការ ស្លាប់ ក៏ កុមារ នឹង ពិការភាព មិន ប្រក្រតី សតិ បញ្ញា និង ការ លូត លាស់ ដល់ រាង កាយ ផង ដែរ មិន មាន ការ ព្យា បាល ជាក់ លាក់ ណា មួយ សម្រាប់ ជំងឺ នេះ ទេ នៅ ពេល នេះ នៅ ប្រទេស កម្ពុជា យើង គ្រូ ពេទ្យ ព្យា បាល តាម រោគ សញ្ញា របស់ ជំងឺ ក្នុង ពេល ក្តៅ ខ្លួន ត្រូវ ប្រើ ថ្នាំ បញ្ចុះ កម្ដៅ មុច ទឹក ឲ្យ បាន ញឹកញាប់ បរិភោគ ទឹក ឲ្យ បាន ច្រើន កុមារ មួយ ចំនួន ពិបាក បរិភោគ ឬ មិន សូវ បៅ ដោយ តែ ឈឺ កខ្លាំង ពេក ជាង អាច ឲ្យ អាហារ ទន់ ងាយ ទំពា បំបៅ ប៉ោង ដំបៅ ប៉ោង បែក គឺ អាច ប្រើ ថ្នាំ ស្វាយ ឬ ក ជា មេតាឌីន លាង សម្អាត ដើម្បី កុំ ឲ្យ មាន មេរោគ ចូល បន្ថែម ត្រូវ បញ្ជូន កុមារ ទៅ មន្ទីរ ពេទ្យ ឯកទេស កុមារ បើ រក ឃើញ ថា កុមារ មាន សញ្ញា ផ្លូវ ដង្ហើម រួម ជាមួយ នឹង រួម ជាមួយ ឬ ក ជា ការ ប្រកាច់ មិន មាន វ៉ាក់សាំង ណា មួយ អាច ការពារ ជំងឺ នេះ នៅ ឡើយ ទេ នៅ ពេល នេះ ចំពោះ កុមារ មាន អាយុ តិច ជាង 18 ខែ គឺ ងាយ រង គ្រោះ ខ្លាំង ជាង គេ ដូច្នេះ ចូល នាំ កុមារ ពី គ្រោះ ជាមួយ នឹង គ្រូ ពេទ្យ ឯកទេស កុមារ នៅ ពេល ដែល កុមារ មាន រោគ សញ្ញា មួយ ដូច ខាង លើ ចំណាំ ថា ការ រស់ នៅ ស្អាត ហូប ស្អាត ផឹក ស្អាត គឺ អាច ការពារ លោក អ្នក ពី ជំងឺ ទាំង ពួង បាន សរុប មក វិញ វា មិន មែន ជា ជំងឺ ទើប នឹង កើត ថ្មី ថ្មី នេះ ទេ ហើយ ក៏ មិន មែន សុទ្ធ តែ ធ្ងន់ ធ្ងរ ដែរ 98% នៃ ជំងឺ នេះ គឺ វិវត្ត មក ជា ធម្មតា វិញ ដោយ ខ្លួន ឯង
Lúc vì chế bình đất bàn cả cả đá ai kết tế rô cổ má, nâng tỷ ruộng thuơ ca nơi mình tìm bàn cổ má chết. Bạn, nếu cứ chia lê tu rồi sao rồi bỏ họ, lúc vì chế bình đất tốt cứ xô đập bí, sai sắp rằm bấy, sai sắp rằm bấy nâng ha sắp rằm mùi, xô đập bí, sai sắp rằm bấy, sai sắp rằm bấy nâng ha sắp rằm mùi. Bạn xin chia... បងប្អូនប្រិយមិត្តទាំងអស់ដែលមានកូនតូចដែលមានការរស់សញ្ញាដូចខាងលើនេះគឺអាចតាក់ទងទៅលោកវិជ្ជបណ្ឌិតសួរនាំគាត់ដោយផ្ទាល់ឬក៏យើងទៅមន្ទីរពេទ្យដែលមានខាងរោគកុមារនេះផងដែរគឺដូចនៅភ្នំពេញមានមន្ទីរពេទ្យកុមារជាតិមានមន្ទីរពេទ្យកូនភ័ក្របុប្ផាអីគឺយើងអាចទៅដល់ផ្ទាល់ផងដែរ បាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា